វេពី9ណាតោសេរីវេហើយវេកាយពីក្រោយទៅជាកោពុគួនហើយវេកាយពីលើបន្ទុកបានពុគួននិងហាវេជាកោនៅក្នុងនៃពុគួនឯខានវេញ្ញាកណ្ដាលស្រ័យរបស់ត្រីនវីវេញ្ញាកណ្ដាលស្រ័យទៅស្តុកត្រូវបញ្ជូនសកម្មវិភ្លាមអ្នកឲ្យទឹកមានតែ2អ្នកប៉ុណ្ណោះនេះជាបទវិជានៃការប្រកួតជំរុំប្រាណានទី1ទឹកទី1ចា៎ពិសេសជំរុំដំណាក់ទី1មThank you.
ទឹកទី3ជាទឹកឯកជនចា៎ហើយនេះសំស្ងាត់ទៅប្រកាសតាក់ផ្ដាច់ព្រោះយ៉ាងសក្តិថាតាមអាគេបានឡើងទៅពាក់ផ្ដាច់ព្រោះនៅក្នុងពេលនេះជ្រុងជើងសេះចូលមួយមួយចាប់មាត់បាត់បណៃឆ្វេងពីកន្លងមកគុំភឿនហើយតែចាប់ទៅពីមកគុំភឿនអូចាប់វិញទៅទៅចាប់សំពីពីបងតាមចូលពីរត់ពីមកគុំភឿនកីឡាករទាំងពីរឆ្លងកាត់ការប្រកួតចំនួន3ទឹកពេញយ៉ាងស្វិតស្វាញជាលទ្ធផលកីឡាករដែលត្រូវទទួលជ័យជម្នះនោះគឺកីឡាករ